តើប្រជាមួយក្បាលអាចបង្កមហន្តរាយបានដល់កម្រិតណាទៅវាផ្ទុកមេរោគដ៏សាហាវនៅក្នុងខ្លួនបានហើរចូលទៅក្នុងក្រោលជ្រូកទាំងខំចេកមួយដុំខណៈពេលកំពុងស៊ីចេកមួយចំណែកតូចបានធ្លាក់ចុះមកលើដីហើយត្រូវបានជ្រូកមួយក្បាលស៊ីចូលទៅលុះថ្ងៃបន្ទាប់ជ្រូកនោះក៏ត្រូវបានគេយកចេញទៅបញ្ជូនទៅកាន់ភោជនីយដ្ឋានដ៏ថ្លៃថ្នូរមួយនៅពេលមេចុងភៅកំពុងរៀបចំគ្រឿងផ្សំជំនួយការរបស់គាត់បានមកប្រាប់ថាមានភ្ញៀវម្នាក់ចង់ជួបគាត់ដូច្នេះគាត់គ្រាន់តែជូតដៃលើក្រណាត់ចុងពុះបន្តិចរួចក៏ចេញទៅជួបភ្ញៀវភ្លាមហើយបានចាប់ដៃថតរូបជាមួយបេតដែលមកពីអាមេរិកដោយមិនដឹងខ្លួនថាការប៉ះពាល់គ្នាត្រឹមតែបន្តិចបន្តួចនេះនឹងក្លាយជាដើមហេតុនៃការផ្ទុះមេរោគបំផ្លិចបំផ្លាញពិភពលោកក្នុងនាមជាអ្នកគ្រប់គ្រងក្រុមហ៊ុនអន្តរជាតិមួយពេទ្យតែងតែជួបប្រាស្រ័យជាមួយមនុស្សជាច្រើនជាតិសាសន៍ហើយនេះគឺជាគ្រាប់ពូជនៃមហន្តរាយដែលរាលដាលដល់ទូទាំងពិភពលោកបន្ទាប់ពីអាហារពេលល្ងាចបេតក៏ទៅកម្សាន្តនៅកាស៊ីណូបុរសជប៉ុនម្នាក់នៅក្បែរនោះបានប្រាប់ឲ្យនាងភ្លុំកាក់ថាធ្វើបែបនេះនឹងនាំសំណាងល្អដោយមិនបង្អែបង្អង់ពេទ្យក៏ព្រមភ្លុំកាក់នោះតាមការស្នើសុំបន្ទាប់មកនាងក៏ទៅទិញភេសជ្ជៈពីពេងនៅឯបារហើយភ្លេចទូរស័ព្ទចោលនៅទីនោះពេលដើរចេញនារីអ៊ុយក្រែងចិត្តល្អម្នាក់បានឃើញក៏ស្ទុះទៅយកទូរស័ព្ទនោះប្រគល់ឲ្យនាងភ្លាមមិនយូរប៉ុន្មានពេទ្យនិងក្រុមការងារក៏ចាក់ចេញពីកាស៊ីណូបុគ្គលិកបម្រើការបានមកប្រមូលកែវដែលនាងទុកចោលហើយក៏បានប៉ះពាល់នឹងរបស់នាងដោយប្រយោលហើយសកម្មភាពធម្មតាទាំងនេះឯងតែយើងឃើញរាល់ថ្ងៃបានក្លាយជាឈ្នួននាំឲ្យមេរោគរាលដាលពាសពេញពិភពលោកនេះគឺជារឿងរ៉ាវឆ្នាំ2011ភាពយន្តមហន្តរាយមេរោគដ៏ល្បីល្បាញរបស់អាមេរិកដែលមានចំណងជើងថា Book Contagion ឈានចូលមកដល់ថ្ងៃបន្ទាប់ពេទ្យរៀបខ្លួនដើម្បីឡើងយន្តហោះត្រឡប់ទៅទីក្រុង Minneapolis នៃសហរដ្ឋអាមេរិកវិញបន្ទាប់ពីបញ្ចប់ការងារនៅហុងកុងស្រាប់តែនៅពេលរងចាំយន្តហោះនាងចាប់ផ្ដើមមានអាការៈប្លែកនាងមានអារម្មណ៍ថាអស់កម្លាំងខ្លាំងហើយចាប់ផ្ដើមកក់តិចដំបូងឡើយនាងគិតថាវាគ្រាន់តែជាការហត់នឿយដោយសារការធ្វើដំណើរនឹកស្មានមិនដល់ថាពេលទៅដល់ផ្ទះកូនប្រុសរបស់នាងគ្រាន់តែអប់នាងមួយផ្លែតថ្ងៃបន្ទាប់ក្មេងនោះក៏ចាប់ផ្ដើមឈឺនៅសាលាឪពុកឈ្មោះ Thomas បានទៅទទួលកូននៅសាលាគ្រូបានប្រាប់ថាវាគ្រាន់តែជាផ្ដាសាយធម្មតាឲ្យកូនញ៉ាំថ្នាំទៅនឹងជាហើយ Thomas ក៏មិនបានចាប់អារម្មណ៍អ្វីច្រើនប៉ុន្តែលុះដល់ថ្ងៃបន្ទាប់ស្ថានភាពរបស់បេតកាន់តែធ្ងន់ធ្ងរទៅនាងមានអារម្មណ៍វិលមុខចង់ក្អួតសូម្បីតែកែវទឹកក៏គ្មានកម្លាំងនឹងកាន់ដែរ Thomas ចាប់ផ្ដើមមានអារម្មណ៍មិនស្រួលមិនទាន់ទាំងបានជួយនាងឲ្យអង្គុយផងនាងក៏ដួលសន្លប់នៅលើដីខ្លួនប្រាញ់ញ័រត្រើតមាត់ពុះសាប៊ូទឹកមុខភ័យខ្លាចស្រែកហៅប្រពន្ធទាំងក្តីបារម្ភទោះបីជា Thomas ប្រញាប់បញ្ជូននាងទៅកាន់មន្ទីរពេទ្យយ៉ាងណាក៏ដោយក៏ក្រុមគ្រូពេទ្យមិនអាចជួយសង្គ្រោះជីវិតនាងបានឡើយ So, despite all our efforts, she failed to respond. Okay. And her heart stopped. And Right. I mean, I just saw her. We were just at home. Is there somebody that we can call? Someone who you think should be here with you? ពិតជាមិននឹកស្មានដល់សោះថាប្រពន្ធរបស់គាត់នឹងចាក់ចោលគាត់ទៅទាំងកណ្ដាលទីបែបនេះរីឯក្រុមគ្រូពេទ្យវិញក៏មិនដឹងពីមូលហេតុនៃជំងឺដែរអ្វីដែលគួរឲ្យរន្ធត់ចិត្តជាងនេះទៅទៀតខណៈដែលគាត់កំពុងតែសោកសៅមិនទាន់បានប៉ុន្មានក៏មានទូរស័ព្ទមកពីអ្នកមើលថែកូនថាកូនប្រុសនៅផ្ទះក៏មានអាការៈធ្ងន់ធ្ងរដូចគ្នាលុះពេល Thomas ប្រញាប់ត្រឡប់ទៅដល់ផ្ទះកូនប្រុសរបស់គាត់ដែលដេកនៅលើគ្រែគឺបានដាច់ខ្យល់ស្លាប់បាត់ទៅហើយដោយមានសភាពដូចម្ដាយមិនខុសគ្នារីឯនៅហុងកុងវិញបុគ្គលិកបម្រើការម្នាក់នោះក៏មានអាការៈដូចគ្នាគាត់បានជិះរថភ្លើងក្រោមដីត្រឡប់ទៅផ្ទះឆ្លងកាត់ចំណោមហ្វូងមនុស្សដកកកុញដែលជើងមិនស្មើគ្នាចូលទៅក្នុងផ្ទះប្រពន្ធគាត់ដោយក្តីបារម្ភបានសួរនាំតែគាត់គ្មានកម្លាំងនឹងតបឆ្លើយអ្វីឡើយគាត់ក៏ដើរចូលទៅដេកក្នុងបន្ទប់តែម្ដងព្រឹកថ្ងៃបន្ទាប់គាត់នៅតែព្យាយាមចេញទៅធ្វើការដោយភាពវង្វេងស្មារតីគាត់បានដើរចូលទៅកណ្ដាលថ្នល់ហើយត្រូវបានរថយន្តដឹកទំនិញបុកស្លាប់ភ្លាមចំណែកនៅទីក្រុងឡុងប្រទេសអង់គ្លេសនារីអ៊ុយក្រែងម្នាក់នោះមិនយូរប៉ុន្មានក៏ត្រូវបានបុគ្គលិកសន្តាគារប្រទេសឃើញដេកស្លាប់នៅក្នុងបន្ទប់ដោយមានពុះមាត់ដូចគ្នាចុងក្រោយគឺបុរសជនជាតិជប៉ុនម្នាក់នោះគាត់បានជិះយន្តហោះត្រឡប់ទៅផ្ទះហើយក៏ចាប់ផ្ដើមមានអាការៈធ្ងន់ធ្ងរតាមផ្លូវស្លាប់នៅលើរថយន្តក្រុងតែម្ដងដូច្នេះត្រឹមតែរយៈពេល4ថ្ងៃប៉ុណ្ណោះមនុស្សក្រុមដំបូងដែលបានប៉ះពាល់នឹងបេតទាំងដោយផ្ទាល់និងដោយប្រយោលសុទ្ធតែស្លាប់ទាំងអស់ប៉ុន្តែសកម្មភាពសង្គមផ្សេងរបស់ពួកគេគឺបានចម្លងមេរោគទៅកាន់មនុស្សជាច្រើនទៀតពេលវេលាកាន់តែយូរទៅអ្នកដែលឆ្លងមេរោគទាំងនោះក៏ចាប់ផ្ដើមមានអាការៈដូចគ្នាប្រពន្ធរបស់បុគ្គលិកម្នាក់នោះបានព្យាយាមនាំយកធាតុរបស់ប្តីដាក់ក្នុងកែវហើយជិះរថយន្តក្រុងត្រឡប់ទៅស្រុកកំណើតលុះពេលទៅដល់គោលដៅអ្នកលក់សម្បត្តិទើបដឹងថានាងបានដាច់ខ្យល់ស្លាប់បាត់ទៅហើយក្នុងពេលជាមួយគ្នានេះនៅគ្រប់ទីកន្លែងលើពិភពលោកសុទ្ធតែមានករណីស្លាប់ស្រដៀងគ្នានេះមិនយូរអង្គការសុខភាពពិភពលោកក៏ចាប់ផ្ដើមយកចិត្តទុកដាក់អ្នកជំនាញមេរោគនិងក្រុមការងារបានបើកកិច្ចប្រជុំបន្ទាន់ដើម្បីចាប់ផ្ដើមស៊ើបអង្កេតប្រភពមេរោគដោយយោងតាមតម្រុយពីប្រទេសនានាពួកគេក៏បានផ្ដោតការស៊ើបអង្កេតទៅលើទីក្រុងហុងកុងចំណែកនៅសហរដ្ឋអាមេរិកវិញក្រុមគ្រូពេទ្យបានចាប់ផ្ដើមធ្វើកសោតវិច័យលើសាកសពពេទ្យដើម្បីស្វែងរកមូលហេតុនៃជំងឺគ្រូពេទ្យបានបើកកលៀតក្បាលរបស់នាងហើយក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះខួរក្បាលរបស់នាងត្រូវបានបំផ្លាញយ៉ាងដំណំ Oh my God. You want me to take a sample? Or Yeah, I want you to move away from the table. should I call someone? Call everyone.
នៅពេលមជ្ឈមណ្ឌលត្រួតពិនិត្យជំងឺទទួលបានព័ត៌មាននេះសហរដ្ឋអាមេរិកមានអ្នកឆ្លងរួចទៅហើយចំនួន32នាក់និងករណីស្លាប់ចំនួន5នាក់ដើម្បីទប់ស្កាត់ការឆ្លងរាលដាលបន្ថែមមេដឹកនាំមជ្ឈមណ្ឌលត្រួតពិនិត្យជំងឺក៏បានបញ្ជូនអ្នកជំនាញជំងឺរាតត្បាតឲ្យទៅទីក្រុងមីនីអាប៉ូលីសដើម្បីអនុវត្តវិធានការការពារពេលចុះពីយន្តហោះភ្លាមគាត់ក៏បានសហការជាមួយក្រសួងសុខាភិបាលក្នុងតំបន់ភ្លាមដើម្បីធ្វើសកម្មភាពជាដំបូងគឺសម្រេចឲ្យសាលារៀនរបស់កូនប្រុសពេទ្យបិទជាបណ្ដោះអាសន្នព្រមទាំងឲ្យអ្នកដែលឆ្លងមេរោគហើយនោះធ្វើការដាច់ដោយឡែកនៅផ្ទះក្រៅពីនេះក៏បានទៅក្រុមហ៊ុនដែលពេទ្យធ្វើការដើម្បីស្វែងរកបុគ្គលិកដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយបេតយោងតាមព័ត៌មានពីមិត្តរួមការងារគាត់បានដឹងថាមានបុគ្គលិកម្នាក់ឈ្មោះធ្លាប់បានជួបបេតនៅពេលទៅទទួលនាងហើយទំនងជាបានឆ្លងរួចទៅហើយពិតជាមែននៅពេលតាក់ទងទៅបុគ្គលិកម្នាក់នេះបានចាប់ផ្ដើមចេញអាការៈជំងឺហើយកំពុងតែជិះនៅលើរថយន្តក្រុងដណែនណានតាន់តាប់ពេលដឹងដំណឹងនេះគ្រាន់តែអាចប្រាប់ឲ្យគេចុះពីលើឡានភ្លាមហើយគាត់នឹងប្រញាប់ទៅជួបគេរវាងផ្លូវគាត់ក៏បានទូរស័ព្ទប្រាប់ក្រសួងសុខាភិបាលឲ្យបញ្ជូនមនុស្សទៅស្ទាក់រថយន្តក្រុងនោះអ្នកនៅលើឡានសុទ្ធតែមានហានិភ័យឆ្លងត្រូវតែធ្វើការពិនិត្យសុខភាពទាំងអស់គ្នាប៉ុន្តែគួរឲ្យសោកស្ដាយពេលទៅដល់កន្លែងកើតហេតុទើបបានដឹងពីថាមួយរយៈនេះគេបានប៉ះពាល់ជាមួយមនុស្សច្រើនអ្នកណាស់ក្នុងនោះរួមទាំងប្រពន្ធនិងកូនរបស់គេផងដែរស្ថានភាពកំពុងតែវិវត្តទៅក្នុងផ្លូវដែលមិនអាចគ្រប់គ្រងបានអ្វីដែលអាក្រក់ជាងនេះទៅទៀតបណ្ឌិតស្រីនៃមជ្ឈមណ្ឌលត្រួតពិនិត្យជំងឺបានស្រាវជ្រាវឃើញថានៅក្នុងខ្សែសែននៃមេរោគនេះគឺមានផ្ទុកទាំងហ្វេនរបស់ជ្រូកនិងប្រចៀវមានន័យថាវាគឺជាការលាយបញ្ចូលគ្នាដោយចៃដន្យរវាងមេរោគពីសត្វជ្រូកនិងសត្វប្រចៀវហើយមានការបំផ្លាញខ្លួនបង្កើតជាមេរោគប្រភេទថ្មីមួយដែលអាចរាលដាលទៅលើមនុស្សបានវាជាមេរោគដែលមិនធ្លាប់កើតមានពីមុនមកលើពិភពលោកវាជាមេរោគដែលគ្មាននរណាម្នាក់ស្គាល់ហើយក៏គ្មានថ្នាំបង្ការឬថ្នាំព្យាបាលជាក់លាក់អ្វីដែរហើយវាកំពុងតែវិវត្តខ្លួននៅក្នុងខ្លួនមនុស្សជានិច្ចពីដំបូងឆ្លងតាមរយៈការប៉ះពាល់រហូតដល់បច្ចុប្បន្នអាចឆ្លងតាមរយៈខ្យល់អាកាសពេលដឹងពីភាពគួរឲ្យខ្លាចនៃមេរោគនេះក៏សម្រេចដំឡើងកម្រិតសុវត្ថិភាពជីវសាស្ត្រដល់កម្រិតទី4ដែលមានភាពគ្រោះថ្នាក់លើសពីមេរោគអេបូឡាដោយនឹកឃើញដល់សាស្ត្រាចារ្យនៅ San Francisco ដែលកំពុងជួយស្រាវជ្រាវមេរោគនេះដែរដើម្បីសុវត្ថិភាពក៏មិនអាចជៀសផុតពីការទូរស័ព្ទទៅព្រមមានឲ្យគាត់បញ្ឈប់ការស្រាវជ្រាវជាបន្ទាន់ I think that's a mistake. Cook your samples, destroy everything. We can't risk it. We're making progress. You limit this to government-run BSL-4s, it'll take forever. I can do this. I'm sorry. Yeah. Sure, Alec. សាស្ត្រាចារ្យមើលទៅហាក់ដូចជាព្រមធ្វើតាមប៉ុន្តែការពិតគាត់មិនចិត្តមិនដាច់នឹងបញ្ឈប់ត្រឹមនេះទេក្នុងពេលជាមួយគ្នានេះដើម្បីតាមរកប្រភពមេរោគអ្នកជំនាញមេរោគបានទៅដល់ហុងកុងហើយគ្រូពេទ្យក្នុងតំបន់បានទទួលបន្ទុកសហការជាមួយគាត់អ្នកទាំងពីរបានដើរស៊ើបអង្កេតហើយចុងក្រោយបានផ្ដោតការចាប់អារម្មណ៍ទៅលើកាស៊ីណូមួយនៅក្នុងម៉ាកាវអ្នកដែលឆ្លងមេរោគដំបូងគឺសុទ្ធតែបានបង្ហាញខ្លួននៅកាស៊ីណូមួយនេះយោងតាមកំណត់ត្រាប្រើប្រាស់ធនាគាររបស់បេតពួកគេបានកំណត់ពេលវេលាដែលពេកបង្ហាញខ្លួននៅកាស៊ីណូដូច្នេះពួកគេបានត្រួតពិនិត្យកាមេរ៉ាសុវត្ថិភាពនៅថ្ងៃនោះហើយក៏បានដឹងច្បាស់ពីខ្សែសង្វាក់នៃការឆ្លងមេរោគប៉ុន្តែចំណែកឯអ្នកជំងឺលេខ0ដូចជាពេទ្យតើឆ្លងមេរោគមកពីណាមកដល់ពេលនេះនៅតែមិនទាន់ដឹងច្បាស់ថ្ងៃទី8នៃការផ្ទុះមេរោគចំនួនអ្នកឆ្លងទូទាំងពិភពលោកបានកើនដល់80000នាក់ហើយត្រូវបានគេរំពឹងថាក្នុងរយៈពេល48ម៉ោងខាងមុខចំនួនអ្នកឆ្លងនឹងកើនឡើងជាលំដាប់រហូតមកដល់ពេលនេះប្រទេសនានាលើពិភពលោកនៅតែគ្មានវិធីសាស្ត្រទប់ទល់នឹងមេរោគនេះឡើយព្រោះមេរោគនេះនឹងសម្លាប់កោសិកាដែលឆ្លងទាំងអស់ធ្វើឲ្យមិនអាចយកទៅបង្កាត់មេរោគឲ្យច្រើនបានឡើយនេះមានន័យថាមិនអាចយកកោសិកាដែលផ្ទុកមេរោគទៅធ្វើពិសោធន៍បានមិនបាច់និយាយដល់ការស្រាវជ្រាវរោគវ៉ាក់សាំងឡើយសំណាងល្អដែលភាពទាល់ច្រកនេះត្រូវបានបំបែកបានសាស្ត្រាចារ្យនៅ San Francisco មិនស្ដាប់ការព្រមានរបស់ដោយលួចធ្វើការពិសោធន៍ជាសម្ងាត់នៅក្នុងមន្ទីរពិសោធន៍កម្រិត3ចុងក្រោយគាត់បានព្យាយាមឥតឈប់ឈររហូតទទួលបានជោគជ័យដោយអាចបង្កាត់មេរោគនេះបានសម្រេចសាស្ត្រាចារ្យអាចនឹងយកលទ្ធផលនេះទៅលក់ឲ្យក្រុមហ៊ុនអុសដើម្បីរកលុយបានច្រើនប៉ុន្តែគាត់មិនបានធ្វើបែបនោះទេគឺបានប្រគល់វាឲ្យមជ្ឈមណ្ឌលត្រួតពិនិត្យជំងឺរបស់អាមេរិកដោយឥតលក្ខខណ្ឌប៉ុន្តែនេះគ្រាន់តែជាជំហានដំបូងនៃការផលិតវ៉ាក់សាំងប៉ុណ្ណោះត្រូវប្រើពេលជាច្រើនខែទើបអាចពិសោធន៍លើមនុស្សបានអង្គការសុខភាពពិភពលោកបានប៉ាន់ប្រមាណថាពេលនោះចំនួនអ្នកឆ្លងនឹងកើនឡើងដល់8លាននាក់ចំណែកនៅម្ខាងទៀតក៏បានរកឃើញថាប្តីរបស់ពេទ្យគឺថូម៉ាស់រហូតមកដល់ពេលនេះមិនមានសញ្ញាឆ្លងមេរោគឡើយពួកគេបានពិនិត្យឃើញថាក្នុងឈាមរបស់ថូម៉ាស់មានភាពស៊ាំពីធម្មជាតិប៉ុន្តែគួរឲ្យសោកស្ដាយអង្គប់ដេប៉ាក់នេះមិនអាចយកទៅផលិតសេរ៉ូមព្យាបាលបានទេព្រោះវាប្រើពេលវេលានិងចំណាយច្រើនជាងវ៉ាក់សាំងក៏ថ្លៃជាងដែរដំណឹងល្អគឺថូម៉ាស់អាចចេញពីមន្ទីរពេទ្យបានហើយក៏មិនបាច់បារម្ភពីការឆ្លងមេរោគទៀតទេប៉ុន្តែនៅពេលនេះមន្ទីរពេទ្យបានពេញកកកុញទៅហើយប្រព័ន្ធសុខាភិបាលកំពុងស្ថិតក្នុងភាពគាំងដើម្បីអាចទទួលអ្នកឆ្លងមេរោគបានកាន់តែច្រើនចាំបាច់ត្រូវតែកែប្រែកន្លែងធំដូចជាកីឡដ្ឋានទៅជាមណ្ឌលព្យាបាលបណ្ដោះអាសន្នប៉ុន្តែគាត់នៅតែមើលស្រាលភាពឆ្លងនៃមេរោគនេះដែលធ្វើការយ៉ាងខ្លាំងនៅក្នុងតំបន់ឆ្លងមេរោគចុងក្រោយក៏មិនអាចគេចផុតពីការឆ្លងមេរោគដែរគាត់ពិបាកលេបអាហារឈឺក្បាលយ៉ាងខ្លាំងកម្ដៅខ្លួនឡើងដល់39អង្សាសេទោះបីជាមានរាងកាយដែលឈឺធ្ងន់បែបនេះនៅតែស៊ូស្ថិតបុគ្គលិកសន្តាគារដែលធ្លាប់បានប៉ះពាល់ជាមួយគាត់ដោយផ្ទាល់រហូតដល់ចុងក្រោយទ្រាំលែងបានហើយដួលសន្លប់ទើបត្រូវបានបញ្ជូនទៅមណ្ឌលព្យាបាលបណ្ដោះអាសន្នរីឯវិញកំពុងស្វែងរកប្រភពមេរោគក៏ជួបបញ្ហាធំបានឈប់ឡាននៅក្បែរផ្លូវភ្លាមហើយឲ្យគេចាប់គាត់ចូលទៅក្នុងឡានដឹកទំនិញហើយពាក់ខ្នោះដៃឃុំឃាំងគាត់ទុក